ស្ថិតនៅក្នុងបង្គោលក្រហមគេមានវ័យ27ឆ្នាំកម្ពស់1ម៉ែត្រ71ទម្ងន់67គីឡូក្រាមគេមានស្រុកកំណើតនៅក្នុងភូមិព្រៃក្តីឃុំព្រៃតាតែនស្រុកពញាឮខេត្តកណ្ដាលប្រវត្តិនៃការប្រកួតលើសង្វៀន101ដងឈ្នះ79ដងចាញ់20ដងស្មើ2ដងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតបានចំនួន9ដងជាកីឡាករដែលហ្វឹកហាត់នៅក្នុងក្លឹបពុទ្ធសេរីវង្សកីឡាលោកគ្រូបង្ហាត់គឺលោកណនរិទ្ធអស់លោកលោកស្រីអ្នកនាងកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់ដងទលេសាបង្ក្រាបខ្លាឆ្លងដែនពុតឆៃរទ្ធី Reaching to the La Fai our program brought to you by Ginsberg Beer there are 5 round 5 sets in Khmer traditional boxing introducing the blue corner wearing the blue glow and traditional blue drank a 25 years old wearing 67 kilogram 168 centimeters tall is record on the ring side 105 91 win 14 loss in one draw 20 time by technical knockout from kingdom of thailand by deal gate boxer mr thai u ladies and gentlemen please welcome the iron fist New One Done មានកាក់ឈឺអីមានលុយមើលជំងឺបាទបាក់យើងមួយចំនួនបបាក់ណាស់បាទនឹងដោយសារតែការប្រកួតគូអន្តរជាតិទី1ទឹកទី1បង្គោលក្រហមជាក្លាករនៃព្រះរាជាណាចក្រកម្ពុជាពុតឆៃរទ្ធីបង្គោលខៀវនៀវវង្សច័ន្ទបាទនៀវវង្សច័ន្ទនេះខ្លាំងណាស់បាទមិនធម្មតាទេណាប្រកួតកន្លងមកនេះគឺគាត់ធ្លាប់ផ្ដួលដៃគូរបស់គាត់នឹងច្រើនដែរបាទឥឡូវប៉ះជាមួយនឹងអ្នកក្លាហានដងតលេសាបបង្ក្រាបក្លាឆ្លងដែនពុតឆៃរទ្ធីបាទអីគាត់ឆ្វេងទៅលើនៀវវង្សច័ន្ទនៀវវង្សច័ន្ទនៅតាដាវចូលកណ្ដាប់ដៃស្ដាំខាវទៅប៉ះឃុំចូលទៅអោបញ្ញាក្តាប់អន្តរាគមបំបែកលោនៀវវង្សច័ន្ទនៅតាដាវចូលប្រូក្រាប់ដៃឆ្វេងមកលើពុតឆៃរទ្ធីព្រាក់ឆ្វេងមកលើពុតឆៃរទ្ធីកាយសម្បទាពុតឆៃរទ្ធីល្អណាស់អាយ៉ូមួយក្បាច់នេះពុតឆៃរទ្ធីធ្វើឲ្យអ្នកទស្សនាមានការអបអរសាទរយ៉ាងខ្លាំងគាត់ស្ដាំមកជើងមកលើពុតឆៃរទ្ធីពុតឆៃរទ្ធីដរិញស្ដាំចូលពោះទឹកដរិញណែនៀវវង្សច័ន្ទអាយ៉ាពុតឆៃរទ្ធីមកលើកនេះហាក់បីជាមានភាពមាំទាំល្អបាទយើងចាំមើលបន្តទៀតតើវានឹងទៅជាយ៉ាងណាលេលូល្អតើមើលពីដំបូងអីចឹងទៅវាពិបាកដែរអាការប្រកួតវាដូចគេថាវាមិនទៀងម្ដងគេម្ដងយើងជង្គង់ឆ្វេងពុតឆៃរទ្ធីអោបដាច់ហើយក្រុមផ្ញើដល់បងប្រុស90ហ្មងបាទបងអាដាមតុតស្ដាំមកជើងទៅលើពុតឆៃរទ្ធីអូឆ្វេងតុតឆ្វេងថែមទៀតអូយឆ្វេងមកទៀតសើចស្រាប់ហើយយូអូយខាវស្រាមដៃត្រឡប់ទៅវិញទៅលើពុតឆៃរទ្ធីកណ្ដាប់ដៃពុតឆៃរទ្ធីចំណុចដែលគាត់ខ្លាំងគឺកណ្ដាប់ដៃដែលវាយសើចពីក្រោមហ្នឹងហើយបាទកណ្ដាប់ដៃគាត់ល្អណាស់គេថាអัปខាត់បាទវាយល្អមែនតើបាទសើចពីក្រោមឡើងទៅលើហ្នឹងមិនមែនធម្មតាទេបាទឆ្វេងខាវឆ្វេងចូលដងខ្លួនខាវឆ្វេងត្រឡប់មកវិញណែលេងតែប្លង់ហ្នឹងចលោតុបស្រាំមកជើងមកលើពុតឆៃរទ្ធីចូលប្រូពុតឆៃរទ្ធីធាក់តុបកណ្ដាប់ដៃឆ្វេងស្នាមទៅលើនៀវវង្សច័ន្ទហើយក៏បន្តការប្រកួតតុបស្រាំមកជើងទៅលើពុតឆៃរទ្ធីចាប់ខ្ទាស់កាច់មិនទួលទេណែខាវស្រាំរៃទៅលើនៀវវង្សច័ន្ទសើចស្រាំរៃទៀតអូយប្រាប់ហើយតែកណ្ដាប់ដៃពុតឆៃរទ្ធីអាវ៉ៃពីក្រោមឡើងទៅលើគេហៅថាសើចហ្នឹងបាទវ៉ៃមិនធម្មតាទេកណ្ដាប់ដៃចូលអាចការកើមហ្នឹងម៉ាំងសើរឹងធៀមហ៎នៅវង្សច័ន្ទនៅតារាចូលពុតឆៃរទ្ធីខាវឆ្វេងគ្រប់ភូមិតែងស្ដាំបត់ចូលក្នុងភូមិអោបជង្គង់ឆ្វេងនៅវង្សច័ន្ទរុញជង្គង់ស្ដាំពុតឆៃរទ្ធីទៀះចូលនៅវង្សច័ន្ទសងឆ្វេងមួយជង្គង់ត្រឡប់មកវិញអញ្ញាក្តាលគោះបំបែកបន្តការប្រកួតខាវឆ្វេងទៅលើពុតឆៃរទ្ធីពុតឆៃរទ្ធីធាក់ទុបធាក់ទុបទៀតមកដល់ចូលក្បែរទុកស្ដាំមកជើងទៅលើពុតឆៃរទ្ធីចូលចាប់ចូលចាប់ចប់បាទថាមកណាខ្ញុំគឺបើនិយាយមកណាគឺមិននឹងអត់ខ្លាចក្នុងការទទួលទេគុំបាយទៅគូមិត្តភាពអន្តរជាតិបាទលោកទស្សនាគូមិត្តភាពអន្តរជាតិទឹកទី2បង្គោលក្រហមពុតឆៃរទ្ធីជាក្លាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវនៅវង្សច័ន្ទកែងបាត់ពុតឆៃរទ្ធីចូលអោបជង្គង់ស្រាមសងឆ្វេងហែមស្រាមអោបជាប់ខ្សែរញ្ញាអញ្ញាក្រាលមិនក៏មិនមើលផងបាទតោះ sorry បន្តការប្រកួត
នៅលើសង្វៀននៃការប្រកួតគឺជាសមរភូមិប្រយុទ្ធដ៏ក្តៅកគុកបាទបន្ទាប់ពីចប់ការប្រកួត5ទឹកនេះអ្នកនឹងខ្លាយទៅជាបងប្អូនមិត្តភ័ក្ដិម្រាក់ខ្លើបាទទៅតាមលទ្ធភាពដែលអាចធ្វើទៅបានដូច្នេះឡើងលើសង្វៀនគឺជាទីលានដែលដោះស្រាយគ្នាដោយសមត្ថភាពឈ្នះដោយត្រឹមត្រូវចាញ់ក៏ចាញ់អស់ចិត្តវិញលោចលោធាក់ឆ្វេងទៅពុតឆៃរធីចូលគុំរូអោបជាប់បាច់ណែជង្គង់ស្ដាប់មួយជង្គង់ទៅលើពុតឆៃរធីកីឡាករកម្ពុជាយើងមួយចំនួននៅមិនទាន់កែតលប់បានអាអោបឲ្យបែកខ្នងឲ្យគេហ្នឹងអាហ្នឹងយើងនៅបំកែទៅហ្នឹងទៀតប្លោះប្រឹងឡើងមកយើងប្រឹងនាំគ្នាកែអាណាដែលជាចំណុចខ្វះខាតអោបមិនមែនថាយើងកែមិនកើតទេតែយើងព្យាយាមខ្លាចតែយើងមានចេតនាមិនចង់កែទេជង្គង់លើទៅមកជង្គង់ទៅមកទៀតបាច់បច្រាអោបជង្គង់ពុតឆៃរធីល្អណាស់បាទអោបបាច់បង្វល់យើងកែទៅបាទតម្រាប់អោបឲ្យបែរក្រោយឲ្យខ្នងគេហ្នឹងបាទអាហ្នឹងវាស្មើនឹងយើងបាត់បង់ម្ចាស់ការកែស្ដាំមួយភឹងអូបាទទៅឲ្យជង្គង់ឆ្វេងអោបជង្គង់ស្ដាំបុកជាមួយនឹងជង្គង់បន្តការប្រកួតវិញវិញហើយក៏រូរូចូលអោបអោបហើយក៏អោបជង្គង់ឆ្វេងយើងចាំងជង្គង់ឆ្វេងផុតឆៃរធីត្រឡប់ទៅវិញមនុស្សយើងបើបើកចិត្តឲ្យទលាយទទួលយកអាគេរិះគន់ដើម្បីស្ថាបនាល្អខ្ញុំជឿដល់ល្អណាស់ថាជាងៀតចងល់ពេកទត់ស្រាំកាត់ចានអូហូយហៅឆ្វេងម្ដីត្រឡប់មកវិញទត់ស្រាំកាត់ចានសងវិញភ្លាមភ្លាមអូជង្គង់ផុតឆៃរធីល្អណាស់មួយជង្គង់នេះអប់ណែវានៅចាញ់អាតានឹងតិចហេបើសិនជាលោកគ្រូបង្ហាត់អីលឿជួយស្ដាប់ទៅកែតម្រូវតិចទៅល្អហើយបាទយើងកែយើងនាំគ្នាកែខ្មែរគ្នាយើងស្រឡាញ់គ្នាយើងប្រាប់អាកន្លែងណាខុសកុំអារវិបចាំតារិគុណណែមួយក្បាច់នេះពុតឆារធីចាប់ប្រើចេះប្រើបច្ចេកទេសនឹងប្រើប្រើហើយវិញស្រាមអោជុំគុំចូលមួយជុំសងឆ្វេងមកវិញកាច់ហើយរុញខ្ទប់មុខជុំគុំឆ្វេងយើងវងចាន់លើកជង្គង់មកទៀតអត់ដល់កាច់ពុតឆៃរធីវិញពុតឆៃរធីបោះមួយជង្គង់ស្រាមចូលវិញជង្គង់ស្រាមទៅទៀតអោបអញ្ញាកណ្ដាលលោកឡុងវិបុលបំបែកបាទអញ្ញាឲ្យបន្តការប្រគល់នឹងកណ្ដាលសង្វៀនជាបន្តអ្នកស្រាមមួយជើងលើពុតឆៃរធីពុតវ៉ាវមួយជើងកណ្ដាលភេត្រាពុតឆ្វេងថែមនេះកែងស្រាមអូហូយល្អយល្អយ៉ាងនេះជង្គង់ស្រាមបាទវាយឲ្យល្អចឹងណាខ្ញុំខ្លាចអីនឹងដសាបាទបើអត់វាយមិនដសាតាមផ្លូវណាទេ9.79អញ្ចឹងសូមឧទ្ទិសថ្ងៃនេះទៅដល់វីរៈបុរសខ្មែរដែលលោកបានពលីជីវិតដើម្បីជាតិមាតុភូមិបាទសាច់ស្រស់ឈាមស្រស់បាទឥឡូវនេះមកទស្សនាការប្រកួតជាបន្តទឹកទី3ជង្គង់ស្រាមពុតឆៃរធីជង្គង់ស្រាមចាក់ចូលទៀតជង្គង់ឆ្វេងជង្គង់ស្រាមអោបកាច់ជង្គង់នាវងច័ន្ទអោបជង្គង់មកទៀតអញ្ញាក្រាគោះបំបែកជង្គង់ស្រាមពុតឆៃរធីកែងស្រាមបត់ចូលទៅទៀតអោបជ្រែងកាច់នាវងច័ន្ទជាយឹមកាច់ជង្គង់ស្រាមមួយជង្គង់ជង្គង់ពុតឆៃរធីជង្គង់នាវងច័ន្ទអោបជាប់ឥឡូវអញ្ញាក្រាអន្តរាគមបំបែកអរគុណដល់បងប្អូននៅក្នុងពេកទាំងអស់បានចូលរួមអយ្យបល់មកទស្សនាបន្តអោបបាច់បង្វល់ជង្គង់ពុតឆៃរធីកាច់ជង្គង់នាវវងច័ន្ទនេះពុតឆៃរធីនៅត្រឡប់កន្លែងនឹងមួយបាទខ្ញុំឧស្សាហ៍ប្រាប់រឿយរឿយនៅខាងក្រៅដែរប៉ុន្តែប្រហែលជាមិនទាន់កែបាន 100% ទេនេះស្នាមមួយជើងចុះកណ្ដាលភក្ត្រាឲ្យខ្នងមកគេទៀតហើយម្ចាស់ថ្លៃហើយជង្គង់ស្រាំពីក្រោយវាតឹងទ្រូងអាត្នឹងដូកែអាត្នឹងតិចបានល្អមែនទែនមកបាទយើងមានមកកាផ្លែហើយណែធាក់ឆ្វេងកាត់រាក់ស្ដាំកាត់ទៀតមិនឲ្យពុតឆៃរធីចូលពាកដូកែងម្នាក់មកកែងអោបជង្គង់ពុតឆៃរធីជង្គង់នាវវងច័ន្ទជង្គង់នាវវងច័ន្ទជង្គង់លើកមកជង្គង់ពុតឆៃរធីបាទបាញ់និយាយពីចំនួនជង្គង់ហ្នឹងគឺប្រហាក់ប្រហែលគ្នាទស្សនាការប្រកួតបន្តនេះរិចស្ដាំម្ដាយចូលចុងនឹងហៅអោបរុញអូរិចក៏ដល់រុញបំបុកបំលួលយកតែម្ដងទៅទៀតហើយដួលខ្លួនឯងដួលទៅទាំងពីរបាទអាដួលច្រើនហ្នឹងក៏មិនល្អដែរស្រុតកម្លាំងលឿនណាស់បាទសោយស្ដាំហេឆ្វេងនាងចាំបាចូលជុំគង់ស្ដាំពុតឆៃរធីហេពេញពេញសាច់មកទាំងពីរអូបាទមិនឆ្វេងទេដួលពីរពីរនាក់អញ្ចឹងគ្រាន់មានគ្នាគ្នាបាទកុំឲ្យទៅម្នាក់ឯងវារឿងហើយយ៉ាងកំសត់អេះម៉េះកែងសក់ស្លាប់បាច់អោប
ហើស្ដាមមួយអោបបំបែកក្នុងបែកទៀតឥឡូវហើយតាមមិនត្រូវកាច់បច្ឆាអត់អីវិញបាទរួចខ្លួនបន្តិចបាទអញ្ញាក្រៅគោះបំបែក1នាទីសេដែកស្ដាមរៃល្អមែនទេជង្គង់នេះវងច័ន្ទក៏ល្អណាស់ដែរបាច់បង្វិលជង្គង់ត្រឡប់ទៅវិញអោបទប់ទៅនឹងខ្សែរិចអេអញ្ញាក្រៅលុកលងវិបុលមករស់សង្ហាជើងសក់ប៉ាត់ទៅបែលុំលុំនេះជង្គង់នេះវងច័ន្ទជង្គង់ពុតឆែកទីជង្គង់ទៅទៀតជង្គង់ទៀតជង្គង់នេះវងច័ន្ទត្រឡប់មកវិញជង្គង់ពុតឆែកទីមិនត្រូវជង្គង់មួយស្ដាំទៀតអូពេញសាច់អមណាស់ឆ្វេងពឹងចូលអោបរុញប៉ាប់ទាំងខ្សែរិចជុំគុំស្នាមចាក់ចូលលោកអាឆ្វេងខ្ទាស់អេអញ្ញាក្តារលុកលងវិបុលមែនលុំលុំមែនបបែកផ្ទះឫសូវតែផ្លាច់ផ្លាច់ផ្លាច់បោចូលបោចូលបោចូលអ្នកស្នាមមួយជើងត្រូវពុតឆែរធីតែឯងស្នាមមួយបោះចូលពឹងជុំគុំស្នាមចាក់ចូលទៀតកាចបង្វល់មកជុំអោបធ្វើឲ្យពុតឆែរធីដួលបាត់ទៅហើយពេលវេលាក៏អស់ដែរចប់ទឹកទី3ទឹកទី3ត្រូវបានបញ្ចប់និយាយអ្នកម្ដាយគឺនឹកដល់អ្នកម្ដាយរហូតតាមពិតនិយាយពាក្យអ្នកម្ដាយនឹងដោយសារតែគុំខ្មែរគេស្បើងធំខ្វាយគឺនឹងបាននិយាយពីបងជាតិទី2ឃើញតែអ្នកម្ដាយបាទអ្នកម្ដាយទាំងអស់គ្នារំខោបងអ្នកម្ដាយសិនដល់លោកបានបាទបូជាកម្លាំងកាយកម្លាំងចិត្តពេលវេលាច្រើនណាស់ក្នុងការអញ្ចឹងបីបាច់ថែរក្សាកូនគ្រប់រូបបាទជំពងជំពងហោះវ៉ាកែងតបថែមទៅទៀតជុំគង់ចាក់ចូលទៀតអូយពុតឆែរធីជុំគង់ស្រាំជុំគង់ស្រាំទៀតមួយប្រាវនេះពុតឆែរធីស្រូបបានបន្ទុកច្រើនណាស់បាទស្រូបមិនមែនបាយស្រូបទេស្រូបយកបន្ទុកបាទជុំគង់ឆ្វេងនាងវងច័ន្ទនេះល្អណាស់បាទកវលស្ទួជាប់បាទនាងវងច័ន្ទប្រុកមួងមកជង្គង់ទៀតតែពុតឆែរធីលើកជើងផ្ទាស់ជាប់ជុំគង់ស្រាំបោះចូលពេញល្អណាស់ជុំគង់វែងមួយយកចូលពេញផ្លឹបអូចន្លោះបែបមាននៅពុតឆែរធាមានអីមិននៅទៀតមកស្រីពេញមកចកុំណែនប៉ែបែបនេះបាទពេញសាច់ឡនណាបាទ7 8 9 10អាញាកដាលបានបញ្ចប់ទៅហើយពីព្រោះវាពេញណែនណាស់មួយចកុំអបាញ់មិញបាទទស្សនារូបភាពយឺតយឺតទាំងអស់គ្នាបាទខ្ញុំថាឲ្យតែប៉ះមានចន្លោះប្រហោងបែបនេះមិនគេចផុតពីបើមិនកណាប់ដៃវាយសោយរបស់ពុតឆែរធីនេះគឺនេះនេះគង់នឹងទៅហើយច្រឡំអារបស់នឹងទៀតសំទុះថាខ្ញុំមិនទម្លាប់និយាយអារបស់នឹងសោះឥឡូវនេះទៅមួយម៉ាត់បាត់ហើយបងប្អូនហើយអធិស្ស្រ័យអនុគ្រោះនេះលិចមួយជំពងស្ដាំទាញមកម៉ែនេះលិចអូអូតាំងពីក្រោមដល់លើបាទឥឡូវលទ្ធផលបាច់ប្រកាសបង្គោលក្រហមកលកោពុតឆៃរទីឈ្នះដោយបង្គោលខៀវសន្លំនៅក្នុងទឹកទី4ជាលទ្ធផលគឺពុតឆៃរទីបង្គោលក្រហមជាកលាករនៃព្រះរាជាណាចក្រកម្ពុជាបានប្រើបច្ចេកទេសបួង